100%លោកអ្នកអាចចូលនៅវិឡា Queen បានភ្លាមភ្លាមមិនចាំបាច់រងចាំយូរផ្ទះសាងសង់រួចរាល់ពិតប្រាកដនឹងតែបានប្លង់រឹង100%ជំរាបសួរអតិថិជនជាទីស្រឡាញ់នាងខ្ញុំជាស៊ីជាអ្នកប្រឹក្សាយោបល់ផ្នែកលក់នៅក្នុងបរិយាខាសិនភ្នំពេញចង់បានវីឡាដែលមានម៉ូដស្អាតប្រណិតអាចចូលរស់នៅបានភ្លាមភ្លាមមិនចាំបាច់ចំណាយពេលរងចាំការសាងសង់យូរមិនចាំបាច់ចំណាយពេលសាងសង់ដោយខ្លួនឯងនេះគឺជាផ្ទះវីឡា Queen នៅក្នុងបរិយាខាសិនភ្នំពេញជាបរិយាដ៏ធំនិងប្រណិតជាងគេក្នុងតំបន់ស្ពានអាកាសចំចៅលើផ្លូវជាតិលេខ3ជាមួយនឹងម៉ូដ classic ដ៏ស្កឹមស្កៃហើយអង្អាចថ្លៃថ្នូរផ្ទះវីឡាតូប្រណិតរបស់យើងគឺជាជម្រើសដ៏ស័ក្តិសមសម្រាប់ក្រុមគ្រួសារជាទីស្រឡាញ់របស់លោកអ្នកដីមានទំហំ13.6ម៉ែត្រគុណនឹង22.1ម៉ែត្ររីឯផ្ទះមានទំហំ9ម៉ែត្រគុណនឹង11.3ម៉ែត្រមានកន្លែងចតរថយន្តយ៉ាងទូលាយហើយសល់ដីជុំវិញផ្ទះអាចច្នៃជាសួនច្បារបានជុំវិញផ្ទះ360ដឺក្រេទៀតផងផ្ទះនេះមានបន្ទប់គេងសរុប5បន្ទប់គេង7បន្ទប់ទឹក1បន្ទប់ជាន់ផ្ទាល់ដី1បន្ទប់ការិយាល័យនៅផ្ទះ1បន្ទប់ផ្ទះបាយមួយកន្លែងទទួលភ្ញៀវធំទូលាយមួយកន្លែងទទួលទានអាហារមួយបន្ទប់ផ្ទប់សម្ភារៈពីរបន្ទប់តុបតែងខ្លួនមួយបន្ទប់បោកគក់និងវេរ៉ង់ដាធំទូលាយខ្លាំងប្រើប្រាស់សុទ្ធតែសម្ភារៈល្អល្អៗមានគុណភាពដូចជាទ្វារនេះជាដើមជាប្រភេទទ្វារប្រណិតដែលគេនិយមប្រើតាម penthouse តម្លៃខ្ទង់លានដុល្លារបំពាក់ជាមួយ smart key ដែលអាចប្រើបានទាំងលេខកូដ scan ម្រាមដៃកាតនិងកូដសោនៅបន្ទប់ទទួលភ្ញៀវអាចដាក់សាឡុងឈុតធំបានដល់ទៅ2ឈុតយ៉ាងទូលាយងាយស្រួលសម្រាប់ពេលមានកម្មវិធីឬការជួបជុំភ្ញៀវច្រើនជាទីតាំងងាយស្រួលតុបតែងលម្អណាស់ថែមតាមវាងនោននិងគ្រឿងសង្ហារឹមហើយគឺថាស្អាតខ្លាំងមែនទែនផ្ទះបាយធំបំពាក់ដោយបរិក្ខារល្អប្រណិតដូចជាថ្មម៉ាតម៉ាស៊ីនបឺផ្សែងចង្ក្រានហ្គាឡាបូលាងចានខ្នាតធំទូផ្ទះបាយលើក្រោមអាចផ្ទុកឧបករណ៍ផ្ទះបាយបានយ៉ាងច្រើនដែលជាតម្រូវការនៃការរស់នៅដ៏សម្បូរបែបទូនេះបិទបើកខ្លាំងៗក៏អត់ឮសំឡេងដែរសំខាន់ទូខាងក្រោមមានកន្លែងដាក់កាកសំណល់ផ្ទះបាយបានហើយទីនេះអាចដាក់តុញ៉ាំអាហារមួយឈុតធំបានយ៉ាងប្រណិតបរិយាកាសផ្ទះបាយល្អដោយសារបង្អុយធំនាំឲ្យភ្លឺហើយមានខ្យល់អាកាសធម្មជាតិចេញចូលបានទៀតបន្ទប់គេងនៅជាន់ផ្ទាល់ដីមានបន្ទប់ទឹកនៅខាងក្នុងស្រាប់សម្រាប់ទុកឲ្យអ្នកនៅជាមួយស្នាក់នៅក៏បានដែលមានចានបង្គន់បរោះនិងស្ត្រីបែងចែកដាច់ពីគ្នាងាយស្រួលប្រើប្រាស់មានផាសុកភាពនិងអនាម័យឬសម្រាប់សមាជិកគ្រួសារដែលពិបាកក្នុងការឡើងចុះជណ្ដើរបាននិយាយពីបន្ទប់គេងនីមួយៗទំហំសឹងតែស្មើខុនដូមួយយូនីតទៅហើយដូច្នេះម្ចាស់ផ្ទះអាចច្នៃដេកតាមចិត្តចង់ដាក់ទូកៅអៅតូចធំតាមតម្រូវការហើយថែមទាំងនៅសល់កន្លែងធ្វើការបានយ៉ាងទូលាយមួយទៀតផងចំណែកឯបន្ទប់ខាងក្រោយក៏ធំទូលាយដូចគ្នាដែរសម្រាប់យកធ្វើជាបន្ទប់បុត្រធីតាឬភ្ញៀវរបស់លោកអ្នកក៏បានគ្រប់បន្ទប់ទាំងអស់សុទ្ធតែមានបន្ទប់ទឹកធំធំទូលាយដែលបំពាក់ដោយបរិក្ខារទំនើបនិងប្រណិតនៅខាងក្នុងរួចជាស្រេចសូមអញ្ជើញមកទស្សនាសំណង់ពិតជាក់ស្ដែងដែលមានទីតាំងនៅបរិយាខាសិនភ្នំពេញទីតាំងទល់មុខសាលាបញ្ញសេះផ្លូវជាតិលេខ3 5នាទីពីស្ពានអាកាសចំចៅឬឆាតចូលផេកដើម្បីសួរពីតម្លៃនិងប្រូម៉ូសិនអរគុណសម្រាប់ការទស្សនាជួបគ្នានៅការិយាល័យលក់ បូរីខាសិនភ្នំពេញវិបុលភាពនៃការរស់នៅ។